មេឃធ្លាក់ភ្លៀងពេកតាណាអត់កាលម្នាក់ម្នាក់សង្ងំតែនៅក្នុងផ្ទះរៀងៗខ្លួនទេដូចជាខ្ញុំជាដើមចឹងហើយល្ងាចនេះមានពេលតនេមកធ្វើគៀវទុកញ៉ាំទៀតហើយមិនអ្នកជំនាញអ្នកអាជីពអីទេគ្រាន់ថាអាចធ្វើញ៉ាំបានហើយក៏វាអត់មានអីពិបាកធ្វើប្រហែលដែរឲ្យតែយើងមានពេលធ្វើណាហើយជាដំបូងនេះគឺខ្ញុំយកការ៉ុតខ្ញុំមកហាន់ប្រទេសស្ដាងស្ដាងបែបហ្នឹងរួចហើយហាន់វាជាតសៃតសៃណាហើយបន្ទាប់ពីហាន់ជាតសៃហើយហ្នឹងយកវាមកហាន់ឲ្យល្អិតល្អិតម៉ត់ម៉ត់បែបហ្នឹងមកហើយខ្ញុំឆ្លៀតចិញ្ច្រាំវាបន្ថែមទៀតដើម្បីឲ្យវាកាន់តែម៉ត់ណាបើអ្នកទាំងអស់គ្នាមានម៉ាស៊ីនកិនម៉ាស៊ីនក្លុកអីអាចប្រើបានណាហើយបន្ទាប់ពីហាន់ការ៉ុតហើយហ្នឹងឥឡូវខ្ញុំមកហាន់ស្លឹកខ្ទឹមម្ដងស្លឹកខ្ទឹមនេះគឺថាអាចខ្វះបានទេអ្នកខ្លះគឺគេថែមស្លឹកកញ្ឆាយទៀតណាតែខ្ញុំអត់ត្រូវធៀបគ្នាជាមួយនឹងស្លឹកកញ្ឆាយទេអញ្ចឹងខ្ញុំដាក់តែស្លឹកខ្ទឹមហ្នឹងឯងដាក់ច្រើនកាលណាល្អកាលហ្នឹងណាស្លឹកខ្ទឹមហ្នឹងព្រោះវាធ្វើឲ្យ ស្នូលខៀវយើងគឺកាន់តែឈ្ងុយហ្មងហើយបន្ទាប់ពីហាន់ការ៉ុតហាន់ស្លឹកខ្ទឹមហើយហ្នឹងឥឡូវមកយកសាច់បង្គាដែលបានបកហើយបកកទុកហ្នឹងយកមកច្រាមម្ដងណាសាច់បង្គានេះខ្ញុំយកចេញពីកន្លែងកកដាក់កន្លែងធម្មតាឡើង2ថ្ងៃឯងតែមកមានពេលធ្វើហើយខ្ញុំយកវាមកច្រាមហ្នឹងគឺច្រាមអត់ឲ្យម៉ត់ពេកទេច្រាមឲ្យនៅសាច់ដុំដុំណាទៅពេលយើងញ៉ាំទៅយើងប៉ះសាច់បង្គាឈប់ឈប់ឆ្ងាញ់ណាហើយបន្ទាប់ពីច្រាមបង្គាហើយហ្នឹងឥឡូវខ្ញុំមកច្រាមខ្ទឹមសម្ដងបើអ្នកទាំងអស់គ្នាមានខ្ទឹមក្រហមបន្ថែមខ្ទឹមក្រហមបន្តិចមកណាដោយសារខ្ញុំអត់មានអញ្ចឹងហើយខ្ញុំដាក់តែខ្ទឹមសទេមូលហេតុដាក់មានខ្ទឹមក្រហមហ្នឹងគឺដោយសារតែអ្នកលក់ឥឡូវគាត់លក់អាខ្ទឹមក្រហមខ្មែរយើងហ្នឹងតែចកោហ្មងណាខ្ញុំទិញមកហើយគឺខ្ញុំញ៉ាំអត់តាន់វាលួយចោលស្ដាយអញ្ចឹងហើយក៏ឈប់ទិញមកទៅហើយចំពោះបន្លែស្នូលគៀវយើងវិញខ្ញុំមានតែការ៉ុតហើយនិងស្លឹកខ្ទឹមហ្នឹងទេអ្នកទាំងអស់គ្នាអាចបន្ថែមបន្លែផ្សេងផ្សេងទៀតបានណាដូចជាប្រូកូលីនិងផ្សិតក្រៀមជាដើមឥឡូវគ្រឿងយើងបានត្រៀមរួចរាល់យើងចាប់ផ្ដើមច្បល់គ្រឿងទាំងអស់ហ្នឹងចូលគ្នាមកជាដំបូងនេះគឺដាក់សាច់ជ្រូក3ជាន់ដែលបានកិនរួចរាល់ហើយបន្ទាប់មកគឺសាច់បង្គានិយាយទៅស្នូលគៀវខ្ញុំថ្ងៃនេះសរុបទាំងសាច់ទាំងបន្លែទៅចូល1គីឡូបើមិន1គីឡូក៏1គីឡូ1ខាំ2ខាំដែរបន្ទាប់មកយើងបន្ថែមគ្រឿងមានប៊ីចេងស្ករសម្សៅស៊ុបអំបិលទឹកស៊ីអ៊ីវម្រេចពងទាហើយនេះគឺម្សៅពោតចុងក្រោយគេខ្ញុំដាក់ប្រេងឆាបន្តិចណាហើយចំពោះរសជាតិវិញយើងដាក់រសជាតិឡំៗទៅបានហើយហើយយើងចាប់ផ្ដើមច្បល់ឲ្យវាចូលគ្រឿងគ្នាមកច្បល់រហូតតតែវានឹងចូលគ្រឿងសព្វល្អនិយាយទៅច្បល់រៀងយូរដែរ10ទៅ15នាទីអីដែរហើយខ្ញុំច្បល់ច្បល់ហ្នឹងកូនខ្ញុំគេដើរមកសួរថាម៉ាម៉ាធ្វើអីហ្នឹងឈ្ងុយឈ្ងុយសុំហិតបន្តិចមកអញ្ចឹងហើយក៏ឲ្យហិតបន្តិចទៅឥឡូវស្នូលគៀវយើងលាយគ្រឿងរួចរាល់ហើយអ្នកទាំងអស់គ្នាអាចផ្អាប់ទុកថែម10នាទីទៀតក៏បានដែរណាតែដោយសារខ្ញុំរៀនល្ងាចអញ្ចឹងខ្ញុំប្រញាប់ធ្វើឲ្យហើយក៏ទៅយកសបកគៀវមកដើម្បីខ្ចប់គៀវហើយសបកគៀវលើកនេះគឺខ្ញុំទិញយកអាមូលណារដងគឺខ្ញុំយកអាជ្រុងអាជ្រុងនេះគឺពណ៌រៀងលឿងចំណែកអាមូលនេះគឺពណ៌សអ្នកទាំងអស់គ្នាពេញចិត្តមួយណាអ្នកទាំងអស់គ្នាយកមួយនឹងមកប៉ុន្តែរសជាតិវាមិនសូវខុសគ្នាប្រហែលទេហើយមុននឹងដាក់សាច់ខ្ចប់នេះខ្ញុំបានលាបទឹកនៅជុំវិញសបកគៀវជាមុនសិនណាអ្នកទាំងអស់គ្នាចង់ប្រើពងមាន់ពងទាលាបក៏បានដែរតែខ្ញុំអត់ទេខ្ញុំប្រើទឹកសធម្មតាហ្នឹងណាបន្ទាប់មកគឺយើងទាញវាបិទភ្ជាប់គ្នាមកហើយខ្ញុំបន្តធ្វើបែបហ្នឹងរហូតតតែអស់សបកគៀវខ្ញុំពីរដុំហ្នឹងណាហើយខ្ញុំអត់មានខ្ចប់ជាម៉ូតជាម៉ាក់ជាក្បោក្បាច់អីទេដោយសារទី1ហ្នឹងអត់សូវចេះហើយទី2ពេលខ្ញុំខ្ចប់បែបនេះគឺខ្ញុំដាក់ស្នូលគៀវបានច្រើនណាហើយវាងាយហើយលឿនសម្រាប់ខ្ញុំហើយទី3វិញគឺងាយស្រួលសម្រាប់ខ្ញុំនៅពេលដែលខ្ញុំរៀបទុកដាក់នៅក្នុងប្រអប់ដាក់ក្នុងទូទឹកកកព្រោះបើថាមានម៉ូតមានក្បោក្បាច់ច្រើនពេកនៅពេលដែលយើងរៀបដាក់នៅក្នុងប្រអប់ទៅវាធ្វើឲ្យស៊ី space ហើយអញ្ចឹងដាក់អត់សូវបានច្រើនទេយើងត្រូវចំណាយប្រអប់ច្រើននៅក្នុងការរៀបចំទុកដាក់គៀវហ្នឹងណាអញ្ចឹងហើយខ្ញុំខ្ចប់តែធម្មតាធម្មតាបែបហ្នឹងទេអ្នកទាំងអស់គ្នាចង់ខ្ចប់ជាម៉ូតជារូបអីផ្សេងផ្សេងគឺស្រេចតែចិត្តអ្នកទាំងអស់គ្នាទៅហើយឥឡូវបន្ទាប់ពីចំណាយពេលឈរ3 4ម៉ោងមកឃើញថាគៀវខ្ញុំខ្ចប់រួចរាល់ហើយបានមួយថាសនេះប្រហែលជា100គៀវគៀវពីរដុំហ្នឹងគឺបានប៉ុណ្ណឹងឯងនិយាយចំណាយពេលគួរសមដែរតាំងពីម៉ោង2ជាងរហូតដល់ម៉ោង7:06ហើយបន្ទាប់ពីខ្ចប់ហើយនឹងនៅសល់ស្នូលគៀវប៉ុណ្នេះគឺខ្ញុំទុកចៀនឲ្យកូនខ្ញុំឬក៏ស្ងោរជាមួយនឹងស្ពៃកញ្ញាញ់ណាកូនខ្ញុំចូលចិត្តណាអាស្នូលគៀវហ្នឹងឥឡូវខ្ញុំមករៀបគៀវខ្ញុំដាក់ក្នុងប្រអប់វិញលើកនេះគឺខ្ញុំដាក់ប្រអប់ទូចទូចស្ដាងស្ដាងដាក់វាតាមមួយជាន់មួយជាន់ទេព្រោះលើកមុនហ្នឹងខ្ញុំដាក់ប្រអប់រៀងធំណាអញ្ចឹងហើយខ្ញុំដាក់គៀវច្រើនចូលគ្នានិយាយទៅកោគ្នាហ្មងឡើង3 4ជាន់ណានៅពេលដែលខ្ញុំយកមកធ្វើញ៉ាំទៅវាពិបាកយកចេញណាដោយសារអីដោយសារតែវាកក់ស្អិតជាប់គ្នានៅពេលដែលយើងខំប្រលេះចេញពីគ្នាទៅវាធ្វើឲ្យគៀវយើងហ្នឹងវាបាក់វាបែកវាខូចរូបរាងដើមអញ្ចឹងហើយលើកនេះគឺខ្ញុំដាក់ប្រអប់តូចតូចបែបហ្នឹងនិយាយទៅមកប្រអប់គឺមួយពេលហ្មងណាមកប្រអប់នេះគឺដាក់បានប្រហែលជា20គៀវនិយាយទៅល្មម3នាក់ម៉ែកូននឹងមកបើសិនជាអត់ញ៉ាំបាយញ៉ាំតាគៀវតែបើថាយើងញ៉ាំមានមីមានអីខ្លះទៀតទៅអាចសល់ខ្លះអញ្ចឹងទៅអញ្ចឹងហើយបានខ្ញុំដាក់បែបហ្នឹងដើម្បីងាយស្រួលយកញ៉ាំតែបើអ្នកទាំងអស់គ្នាចង់ស្រួលហ្មងគឺមិនបាច់ធ្វើទេទិញគេញ៉ាំទៅស្រួលហើយលឿនទៀតធ្វើដូចខ្ញុំនេះនៅ នៅជេបជប់ជេបជប់អ្នកទាំងអស់គ្នាគិតទៅតាំងពីម៉ោង2ជាងរហូតដល់ម៉ោង7:06មិនតិចម៉ោងណាឥឡូវបានតែហើយនេះបាន4ប្រអប់នេះឯងនិយាយទៅចង់យកទៅស្ងោរធ្វើស៊ុបចង់យកទៅចៀនចង់យកទៅចំហុយអីគឺក៏បានដែរហើយបន្ទាប់ពីរៀបដាក់បាន4ប្រអប់ហ្នឹងនៅសល់នៅក្រៅប្រហែលជា10គីឡូខ្ញុំយកវាមកស្ងោរដើម្បីញ៉ាំសាកមើលហើយញ៉ាំជាមួយនឹងទឹកស៊ីអ៊ីវច្បាច់ក្រូចឆ្មាបន្តិចទៅដោយសារអត់មានម្ទេសឆាម្ទេសឆាធ្វើថ្ងៃមុនហ្នឹងគឺអស់ហើយអត់ទាន់បានធ្វើថ្មីទៀតណាឃើញថារសជាតិហ្នឹងអាចទទួលយកបានណាឥឡូវការធ្វើគៀវខ្ញុំក៏ដល់ទីបញ្ចប់ដែរអរគុណច្រើនសម្រាប់ការចំណាយពេលមើលវីដេអូនេះកុំភ្លេចសាកធ្វើញ៉ាំទាំងអស់គ្នាផង bye bye.